មកដល់របៀបផ្សំឆ្នាំខ្មែររបៀបផ្សំឱសថបុរាណខ្មែររុក្ខជាតិខ្មែរសម្រាប់ឆ្នាំខ្មែរដែលត្រូវជាមួយនឹងជំងឺទឹកនោមផ្អែមរបៀបផ្សំទី1គឺយើងប្រើឈើអែមកពីងពួយឯសៃផ្សំស្រាច់ត្បាល់កិនប្រក់ផ្លែស្មៅប្រមាត់មនុស្សសបកកដោលាយលាក់ឬក៏សបកនាងនួនដើមប្រមោយដំរីកទួតព្រៃសមកំពីងពួយគោកស្តាយខ្មោច